ង់ហាអ្នកទាំងអស់គ្នាអំពី spray បាញ់ខ្លួនរបស់ Bath&body Love spray នេះវាខុសពី spray មុនមុនពីព្រោះអីពេលបាញ់ទៅវាផ្លេចផ្លេចអាចបានវាចូលរួមកម្មវិធីផ្សេងៗនៅពេល